بسم الله الرحمن الرحيم الحمد لله الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد Assalamualaikum warahmatullahi taala wabarakatuh. Allahumma 'allimna ma yanfa'una wanfa'na bima 'allamtana innaka antal alimul hakim. Bongpon Islam tang ah chiti sralang. Tngai ni jeung chon dol merian sdei ampi prakam makruh no knong sambah yang. Prakam makruh keu chi prakam muoy dael Nabi jeung Muhammadun sallallahu alaihi wasallam lok ot peing chat te. Chang jey tha ជាប្រការមួយដែលមិនគប្បីកើតមានសម្រាប់អ្នកដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះនោះទេក៏ប៉ុន្តែសួរថាប្រសិនបើបុគ្គលនោះគាត់ធ្វើនៅទង្វើមកក្រោះនៅក្នុងសាសនាឥស្លាមតើគាត់មានបាបកម្មធំប៉ុន្មានគឺមិនមានបាបកម្មទេប៉ុន្តែវាមិនបានផលបុណ្យព្រោះយើងអាចនិយាយជាគ្លីថាប្រការមកក្រោះគឺជាប្រការដែលផ្ទុយពីប្រការសុណាត់នៅក្នុងសាសនាឥស្លាមមានន័យថាសុណាត់យើងធ្វើយើងបានផលតែយើងបោះបង់យើងមិនទទួលបាបកម្មទេតែផ្ទុយទៅវិញប្រការមកក្រោះប្រសិនបើយើងមិនធ្វើគឺយើងមិនបានផលទេតែការបោះបង់ជាការមួយប្រសើរព្រោះមិនមែនជាប្រការដែលគេគប្បីលើកទឹកចិត្តនោះទេចឹងនៅក្នុងប្រការដែលមកក្រោះនៅក្នុងសម្បះយ៉ាងឧលាម៉ាបានលើកឡើងថាអ្នកសម្បះយ៉ាងគាត់សូត្រត្រឹមតែសូរ៉ាហ្វាទីហះនៅក្នុង2រកាត់ដំបូងប្រសិនបើសម្បះយ៉ាងនេះគឺមាន4រកាត់គឺកាពីដំបូងដែលសុណាត់ឲ្យក្រោយពីសម្បះយ៉ាងក្រោយពីសូត្រហ្វាទីហាហើយទៅសូត្រសូរ៉ាផ្សេងទៀតនោះគាត់បោះបង់កសោត្រឹមតែហ្វាទីហាទេអញ្ចឹងទង្វើរបៀបនេះគឺសម្បះយ៉ាងរបស់គាត់សោះត្រឹមត្រូវប៉ុន្តែគាត់មិនបានផលហើយវាជាទង្វើដែលមិនគប្បីទេព្រោះវាផ្ទុយទៅនឹងសុណាត់របស់រ៉ាស៊ូលឡោះសាឡាមព្រោះនាវីលោកធ្វើមិនចោលនេះការធ្វើមិនចោលរបស់រ៉ាស៊ូលឡោះសាឡាមបង្ហាញអំពីផលដែលល្អហើយការចង្អុលបង្ហាញរបស់រ៉ាស៊ូលឡោះសាឡាមគឺប្រសើរជាងការដែលបោះបង់ព្រោះការចង្អុលបង្ហាញរបស់រ៉ាស៊ូលរបស់អល់ឡោះគឺពិតជាទទួលបានផលបុណ្យពីអល់ឡោះគុសុបហានវតាឡាប្រការមកក្រោះទី2ដែលឧលាម៉ាបានលើកឡើងគឺការសូត្រហ្វាទីហះម្ដងហើយម្ដងទៀតព្រោះវាផ្ទុយអំពីសុណាស់របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលលោកមិនដែលសូត្រតិក្រតសូត្រហើយម្ដងទៀតទេប៉ុន្តែបើសិនជាក្នុងករណីដែលជាការចាំបាច់ឧទាហរណ៍ដែលឧលាម៉ាបានលើកឡើងថាដោយសារគាត់គូសុខក្នុងចិត្តរបស់គាត់នឹងគឺសូត្រលើកទី1នេះគឺគាត់ថាចិត្តរបស់គាត់នឹងអត់សូវគូសុខទេអត់សូវមានលំនឹងទេអញ្ចឹងវាអាចថាវាលឿនពេកឬក៏យ៉ាងម៉េចនោះអញ្ចឹងគាត់អាចសូត្រម្ដងទៀតអញ្ចឹងបើក្នុងករណីរបៀបនេះគឺឧលាម៉ាបានលើកឡើងថាអត់អីទេប៉ុន្តែត្រូវតែមានថាលក្ខខណ្ឌមួយគឺថាការសូត្រទី2របស់គាត់នេះមិនមែនដោយសារការគេហៅថាការសពេចសពិលទៅលើថាណែនាំឲ្យមានថាចំណុចផ្សេងមករំខានគាត់ណាដែលធ្វើអារម្មណ៍របស់គាត់គិតផ្សេងណាមិនមែនអញ្ចឹងទេគឺគាត់បំរងគាត់គឺច្បាស់ប៉ុន្តែគាត់ចង់ឲ្យការសម្បែងការចិត្តរបស់គាត់នេះគឺមានលំនឹងកាន់តែខ្លាំងអញ្ចឹងការសូត្រនេះគឺធ្វើបានចំណុចទី3ឬក៏ប្រការមកក្រោះទី3គឺអ៊ូឡាម៉ាបានលើកឡើងថាគឺការងាកឆ្វេងងាកស្ដាំនៅក្នុងសម្បែងយ៉ាងការងាកមានថាងាកកកនិងងាកទៅនេះសម្លឹងភ្នែកទៅនេះសម្លឹងភ្នែកទៅឆ្វេងស្ដាំនឹងប៉ុន្តែដើមទ្រូងរបស់គាត់នៅចាំគឺផលិតដដែលទេពីព្រោះកាលណាដើមទ្រូងរបស់ងាកចេញពីក្រឹមផ្លាត់អានឹងគឺនាំឲ្យខូចព្រោះទឹះដៅ
ឬក៏សារ៉ាត់នៃការសម្បែងយ៉ាងគឺបែរមុខសម្ដៅគីប្លាត់ដែលយើងបែរទ្រូងចេញពីទិសគីប្លាត់មានន័យថាបែរទ្រូងដោយចេតនាណាគឺខូចតែការងាកកន្លែងនេះឧលាម៉ាចង់និយាយថាគឺងាកក្បាលងាកទៅឆ្វេងងាកស្ដាំតិចតួចបើគ្មានជាការចាំបាច់ទេគាត់ថានេះជាប្រការមួយមកក្រោះប៉ុន្តែជាការល្អគឺសម្លឹងទៅចំកន្លែងសុយោដែលជាចំណុចដែលសុណាស់សុណាត់ឲ្យយើងសម្លឹងទៅចំនេះដើម្បីឲ្យអារម្មណ៍របស់យើងមូលជាងការណាយើងងាកចេញពីកន្លែងដែលរ៉ាស៊ូលសាឡាមលោកប្រើគឺប្រកាសជាទៅឃើញនេះទៅឃើញនោះជាងធ្វើឲ្យអារម្មណ៍របស់យើងដែលជាអ្នកសម្បែងយ៉ាងកំពុងសម្បែងយ៉ាងនោះគឺអារម្មណ៍របស់យើងអត់គូសុខទេជាងវានាំឲ្យខាតផលបុណ្យជាងបានគេនិយាយថាការងាកឆ្វេងងាកស្ដាំដោយគ្មានតម្រូវការចាំបាច់សោះនោះគឺជាប្រការមួយមកក្រោះពីព្រោះនបីយើងមូហាម៉ាឌុនសាឡាមនៅពេលដែលគេសួរលោកអំពីការងាកឆ្វេងងាកស្ដាំនៅពេលដែលកំពុងសម្បែងយ៉ាងលោកបានមានប្រសាសន៍ថាហួអ៊ីខទីឡាសុនយ៉ខតលីសុហុសសៃតានមិនសាឡាទិលអាប់ឌីជាងហេនេះមានបញ្ជាក់នៅក្នុងគីតាបប៊ូខារីមានន័យថាការងាកឆ្វេងងាកស្ដាំនេះគឺជាការឆក់លួចរបស់សៃតានដែលវាឆក់ឬក៏វាលួចអំពីសម្បែងយ៉ាងរបស់ខ្ញុំរបស់អល់ឡោះជាម្ចាស់ជាងមានន័យថាមិនមែនជាប្រការមួយល្អទេដែលនាវីបានបញ្ជាក់ដូច្នេះព្រោះកាលណាយើងងាកឆ្វេងងាកស្ដាំសៃតាននោះវារុកឈៀលយើងរហូតដល់យើងភ្លេចខ្លួនហើយលៀនកំពុងតែនៅក្នុងសម្បយ៉ាងអញ្ចឹងការគួសុខនេះគឺជាចំណុចសំខាន់ដែលវាស់រវាងខ្ញុំអល់ឡោះដែលឈរសម្បយ៉ាងជាមួយគ្នាអ្នកណាហើយដែលគាត់មានចិត្តគួសុខជាងអ្នកនោះគឺជាអ្នកដែលទទួលបានផលបុណ្យពីអល់ឡោះស្បានយ៉ាងច្រើនជាងក៏ប៉ុន្តែឧលាម៉ាបានលើកឡើងថាបើក្នុងករណីដែលមានការចាំបាច់ងាកបន្តិចបន្តួចអត់អីទេដូចជាគាត់លើកឡើងថាដូចជាករណីថាយើងកំពុងសម្បេះយ៉ាងស្រាប់ពីយើងយកកូនយកចៅរបស់យើងមកដែរប៉ុន្តែក្មេងវារពឹសពេលខ្លះយើងសម្បេះយ៉ាងឲ្យប្រកបអ្វីសម្បេះយ៉ាងជាមួយអល់ឡោះកបាតវាយកមកករណីអល់ឡោះកបាតជាមួយគ្នានៅពេលដែលយើងចាប់ដៃសម្បេះយ៉ាងក្មេងវាដើរចេញពីសោះដល់ពេលហ្នឹងដោយសារឪពុកដែលយកមកជាមួយនេះខ្លាចកូនងាកទៅមើលតាមកូនជាការងាកបន្តិចបន្តួចដែលមិនចេញពីទិសគីប្លាត់ទេនោះទ្រូងរបស់យើងនោះគឺមានន័យថាឧលាម៉ាបានលើកឡើងថាអត់អីទេគឺអត់អីទេបញ្ហានេះប្រការទី4នេះជាប្រការមកក្រោះនៅក្នុងការសម្បះយ៉ាងគឺការសម្បះយ៉ាងដោយបាត់ភ្នែកក្នុងពេលដែលកំពុងសម្បះយ៉ាងឬក៏កំពុងសូត្រហ្វាទីហាឬក៏កំពុងសូត្រសូរ៉ាបាត់ភ្នែកអានេះគឺជាប្រការមួយមកក្រោះពីព្រោះទិសដៅរបស់ច្បាប់សុណាត់ឲ្យមើលគឺឲ្យមើលចំកន្លែងសុយោតអញ្ចឹងការមើលចំកន្លែងសុយោតមានន័យថាមើលដោយបើកភ្នែកដល់តែយើងបិទភ្នែកគឺសម្បេះយ៉ាងនេះចាត់ទុកថាជាប្រការមួយមកក្រោះហើយទង្វើនេះជាទង្វើមកក្រោះហើយដោយសារថាទង្វើនេះគឺជាទង្វើដែលគេលើកឡើងថាប្រៀបបានដូចជាពួកយ៉ាហូឌីដែលវាធ្វើអ៊ីបាដាតដោយបិទភ្នែកអញ្ចឹងការបិទភ្នែករបស់វានេះគឺជាការបិទភ្នែករបស់អ្នកសម្បេះយ៉ាងប្រៀបបានដូចជាពួកយ៉ាហូឌីហើយដែលសាសនាអ៊ីស្លាមតម្រូវឲ្យយើងកុំយកគេហៅថាប្រៀបធ្វើទង្វើណាដែលដូចជាទង្វើពួកយ៉ាហូឌីនិងអ្នកដែលអត់មានជំនឿព្រោះសាសនាអ៊ីស្លាមសាសនាដែលល្អអ៊ីបាដាតនៅក្នុងសាសនាអ៊ីស្លាមជាអ៊ីបាដាតដែលអល់ឡោះលើកតម្កើងបំផុតអញ្ចឹងកុំឲ្យប្រហាក់ប្រហែលឬក៏ដូចជាមួយនឹងពួកអ្នកដែលមិនមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាប្រការមកគ្រោះទី5គឺការពេលដែលសុយោតអ្នកសម្បញ្ញាគឺគាត់ដាក់ដៃរបស់គាត់នេះស្មើទៅនឹងកំរាលឬក៏ស្មើទៅលើការ៉ូឬក៏ស្មើទៅលើកន្លែងនៅក៏សម្បាយ៉ាងដាក់រៀបស្មើហ្មងទាំងបាតដៃកែងដៃគឺធ្លាក់ទៅលើកំរាលឬការ៉ូទាំងអស់សុណាស់របស់រ៉ាស៊ូលឡោះគឺឲ្យលើកដៃឡើងមានបង្ហើបដៃណាបង្ហើបកែងនេះឲ្យផុតប៉ុន្តែបាតដៃគឺទៅតែច្រត់ទៅលើកន្លែងដែលយើងទៅសុយោតឬក៏យើង
នឹងសយុទ្ធឯងអញ្ចឹងកាលណាយើងដាក់ស្មៅអញ្ចេះគឺមកក្រោះដោយយោងទៅតាមហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លាឡាមឬក៏ប្រសាសន៍របស់លោកដែលលោកបាននិយាយថាអ៊ីឌីលូហ្វីសយុទ្វាឡាយ៉ាប់សូតអាហាឌូគុំស៊ីរ៉ាអៃហ៊ីអ៊ីមប៊ីសាតលកលប៊ីមានន័យថាចូលអ្នកធ្វើឲ្យបានត្រង់នៅក្នុងសយុទ្ធហើយម្នាក់ណាក៏ដោយក្នុងចំណោមពួកអ្នកវាមិនត្រូវដាក់កំភួនដៃរបស់វាស្មើដោយជាការដាក់របស់សត្វឆ្កែនោះទេហើយយើងឃើញថាឆ្កែគឺកាលណាវាដេកវាដាក់ដៃរបស់វាស្មើរៀបជាមួយនឹងដីតែម្ដងអញ្ចឹងនបីយើងបានហាមប្រការមកក្រោះទី6គឺការមានន័យថានៅក្នុងសម្បះយ៉ាងគឺការកម្រើកនេះកម្រើកនោះគឺថាវាអត់គុសុណទាញនេះទាញនោះដែលមិនមានលំនឹងលំនឹងដៃស្លាមតម្រង់ឲ្យអ្នកសម្បះយ៉ាងដៃស្លាមបានមកប្រើគឺឲ្យយើងមានលំនឹងកាយវិការឲ្យលំនឹងដល់ពេលច្បិចអានេះទាញអានេះក៏ត្រាក់អានោះក្នុងសម្បះយ៉ាងវាធ្វើឲ្យចិត្តរបស់យើងទៅតាមទង្វើរបស់យើងដែរអញ្ចឹងទង្វើរបៀបនេះត្រូវបានច្បាប់ចាត់ទុកថាជាប្រការមួយមកក្រោះប្រការទី7ប្រការមកក្រោះទី7នេះគឺការសម្បះយ៉ាងដោយច្រត់ចកេះអញ្ចឹងអ្នកសម្បះយ៉ាងគឺគាត់មិនដាក់ដៃអោបលើដើមទ្រូងទេគាត់បែរទៅយកដៃរបស់គាត់ច្រត់ចកេះចូលសម្បះយ៉ាងចឹងសម្បះយ៉ាងដែលច្រត់ចង្កេះនេះមិនមែនមិនសះទេសះក៏ប៉ុន្តែត្រូវបានចាត់ទុកថាទង្វើរបៀបនេះជាមកក្រោះមានន័យថារ៉ាស៊ូលុលឡោះសល្លាឡាហ៍សាឡមលោកមិនដែលធ្វើទង្វើរបៀបនេះទេចឹងអ៊ុលម៉ាខ្លះបានលើកឡើងថាជាប្រការមកក្រោះហើយប្រសិនបើយើងមើលថាទង្វើរបស់បុគ្គលដែលធ្វើប្រតិបត្តិសម្បះយ៉ាងមិនព្រមអោបដៃជាសុណាស់នៅក្នុងសុណាស់នៃសម្បះយ៉ាងទេបែរជាច្រត់ចង្កេះវាហាក់បីដូចជាការធ្វើអ៊ីបាដាតរបស់យើងប្រកបនេះប្រកបដោយការប្រហើនដែលយើងប្រើសំប្រើភាសាមួយថាប្រហើនទៅចំពោះមុខអល់ឡោះជាម្ចាស់វាគួរតែដាក់ខ្លួនដាក់កាយអោបដៃអោបជើងឲ្យសមទៅតាមអ្វីដែលឥស្លាមមកគាត់ប្រើតែបើនិយាយគាត់កាយវិការរបស់គាត់ចង្អេងចង្អាប៉ុន្តែសួរតែសម្រាប់យ៉ាងរបស់គាត់សះនេះសះរបស់គាត់ធ្វើយ៉ាងប៉ុន្តែប្រហែលជានឹងមិនមានទេតែវាអាចនឹងមានដោយសារអីដោយសារច្បាប់លើកឡើងករណីនេះណាករណីនេះអញ្ចឹងយើងឃើញថាស្ទីអេសះរ៉ាឌីយ៉ាឡោះអានហាដែលអ្នកស្រីបានលើកឡើងអំពីកាពីពរនីបន្ថែមជុំវិញបញ្ហាការដែលលើកឡើងថាការច្រត់ចង្កេះជាប្រការមកក្រោះដោយសារអីដោយសារពួកយ៉ាហូឌីនេះជាទង្វើរបស់យ៉ាហូឌីអញ្ចឹងមានន័យថាយ៉ាហូឌីគាត់ធ្វើអ៊ីបាដាតដោយការមោទនភាពគឺមិនមានការនេះគាត់ច្រត់ចង្កេះគាត់អីទៅអានឹងជាទង្វើរបស់ពួកគាត់ដូចគ្នាដែរការប្រការដែលមកក្រោះដែរនោះគឺការដែលយើងធ្វើមុនអ៊ីម៉ាំចឹងចំណុចនេះការដែលយើងធ្វើកាយវិការមុនអ៊ីម៉ាមអ៊ុលម៉ាខ្លះថានាំឲ្យខូចសម្បះយ៉ាងតែម្ដងតែអ៊ុលម៉ាមួយចំនួនដូចជាក្នុងឯកសារនេះបានដាក់នៅក្នុងចង្កោមប្រការមកក្រោះມັນល្អទេចឹងបើកាលណាធ្វើដោយចេតនាគឺខុសហើយពីព្រោះអ៊ីម៉ាមជាអ្នកនាំមុខដែលយើងម៉ាក់មុំជាអ្នកដែលធ្វើតាមដល់តែយើងធ្វើមុនអ៊ីម៉ាមដោយចេតនាគឺជាប្រការដែលនាំឲ្យខូចអ៊ីបាដាតរបស់យើងខូចសម្បះយ៉ាងព្រោះយើងយកអ៊ីម៉ាមធម្មតាសាសនាអ៊ីស្លាមទាំងក្នុងសម្បះយ៉ាងក្តីមានអ្នកដឹកនាំគឺអ៊ីម៉ាមមានអ៊ីម៉ាមចឹងយើងជាម៉ាក់ម៉ុំដែលជាអ្នកដែលធ្វើតាមនេះមិនដាច់ខាតកុំធ្វើមុនអ៊ីម៉ាមកាលណាយើងធ្វើមុនអ៊ីម៉ាមដោយចេតនាគឺខូចឲ្យសម្បះយ៉ាងរបស់ខ្លួនចឹងការលើកឡើងរបស់អ៊ុលម៉ាមួយចំនួនគឺថាខូចសម្បះយ៉ាងប៉ុន្តែនៅក្នុងឯកសារនេះបង្ហាញថាជាប្រការមួយមកក្រោះដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមដែលលោកប្រមានអំពីអ្នកដែលធ្វើមុនអ៊ីម៉ាមថាអាម៉ាយ៉ាខ្ជាអាហាឌូគុំអ៊ីザរ៉ហ្វអារ៉សហូកាប់លអ៊ីម៉ាមីអៃយ៉ាជអាឡឡោះរ៉សហូរ៉សលហីម៉ារីأو يجعل صوته أي يجعل صوره صورته صورة حمار ចឹងហើយនេះមានបញ្ជាក់នៅក្នុងគីតាបូខារីមានន័យថាតើ
ម្នាក់ណាក៏ដោយឬបុគ្គលណាក៏ដោយក្នុងចំណោមពួកអ្នកឯងវាមិនខ្លាចទេឬនៅពេលណាដែលវាងើបក្បាលរបស់វានេះមុនការងើបក្បាលរបស់អ៊ីម៉ាំគឺវាមិនខ្លាចយ៉ាងម៉េចមិនខ្លាចថាអល់ឡោះបង្ធ្វើក្បាលរបស់វាឲ្យទៅជាក្បាលសត្វលីឬក៏ធ្វើរូបរាងរបស់វានេះកែរូបរាងរបស់វាឲ្យទៅជារូបរាងសត្វលីទេឬចឹងមានន័យថាជាការប្រមានរបស់រ៉ាស៊ូលឡោះសាសឡាមបង្ហាញអំពីកំហុសចឹងបុគ្គលណាហើយដែលធ្វើមុនអ៊ីម៉ាំដោយចេតនាងើបក្បាលមុនអ៊ីម៉ាំឬក៏ចុះទៅមុនអ៊ីម៉ាំដោយចេតនាគឺអល់ឡោះជាម្ចាស់នឹងធ្វើក្បាលរបស់វាឲ្យទៅជាក្បាលសត្វលីចឹងក្បាលសត្វលីគឺជាគេហៅថាសត្វធម្មតាមិនមានអាកលមិនមានតម្លៃស្មើនឹងមនុស្សទេដូចគ្នាដែររូបរាងអានេះជាការប្រមានរបស់រ៉ាស៊ូលឡោះសាសឡាមដូចគ្នាដែរការសម្បេះយ៉ាងប្រការមកក្រោះនោះគឺកុំច្រាក់ដៃមានន័យថាពេលដែលកំពុងយកទៅសម្បេះយ៉ាងនប៊ីបានហាមក្នុងពេលដែលយកទៅសម្បេះយ៉ាងហើយក៏ដើរទៅមស្ជិដនេះណាបុគ្គលដែលកំពុងដើរទៅមស្ជិដនេះកុំយកដៃរបស់គាត់នឹងច្រាក់ដៃមានន័យថាច្រាក់ដៃច្រាក់អីកាច់ដៃកាច់អីហ្នឹងអញ្ចឹងក្នុងសម្បេះយ៉ាងគឺកាន់តែធ្ងន់ធ្ងរអញ្ចឹងចាត់ទុកថាជាប្រការមួយមកក្រោះព្រោះអ្នកខ្លះមកសម្បេះយ៉ាងអល់ឡោះក៏បាត់ប៉ុន្តែច្បាច់ដៃច្បាច់ជើងអញ្ចឹងអាទង្វើទាំងអស់នេះធ្វើឲ្យចិត្តរបស់យើងនឹងមិនគួរសួរចំពោះអល់ឡោះជាម្ចាស់ទេចឹងកណ្ដាលចិត្តមិនគួសក់ទេវាខុសពីទិសដៅដែលរគុណអ៊ីស្លាមតម្រូវឲ្យមានគួសក់នឹងរគុណសម្បិយ៉ាងត្រូវតែមានគួសក់នៅក្នុងសម្បិយ៉ាងបានផលបុណ្យរបស់វានឹងកើតប៉ុន្តែបើសិនជាយើងធ្វើទង្វើទាំងអស់នេះធម្មតាទង្វើណាដែលយើងធ្វើចិត្តរបស់យើងវាទៅតាមទង្វើនោះចឹងវាឃ្លាតឆ្ងាយពីពេលដែលយើងកំពុងតែធ្វើអ៊ីបាដាចំពោះអល់ឡោះស៊ុបហានតាឡាចឹងទង្វើទាំងអស់នេះជាទង្វើមួយដែលខូចដែលនាំឲ្យបាត់បង់ផលណាចឹងការស្រាក់ដៃមានតែយើងលូកដៃចូលទៅយើងកាច់មករៀមដៃទៅអីទៅយើងណាអានទង្វើនេះគឺខុសហើយប៉ុន្តែប្រសិនបើនៅក្រៅសម្បិះយ៉ាងដើម្បីយើងធ្វើគេហៅថាអីកាច់ដៃកាច់នេះអាកលៈកលៈដៃនេះពុតដៃពុតអីនេះដែលជាទង្វើនៃការហាត់ប្រានអានឹងអត់អីក្រៅទៅក្រៅសម្បិះយ៉ាងពីព្រោះមានការរៀបការមកថារ៉ាស៊ូលឡោះសាឡាមលោកក៏ធ្លាប់ធ្វើយ៉ាងដែរក្រៅសម្បិះយ៉ាងគឺលោកមានពួកអានេះជាកាយវិការនៃការនៃការគេហៅថាហាត់លំហាត់ប្រាណដើម្បីសុខភាពប្រការទី11ជាប្រការដែលនាំឲ្យគេហៅចាត់ទុកជាប្រការមកក្រោះដែរនោះគឺការដែលយើងយកសក់ឬក៏យកសម្លៀកបំពាក់អីមួយហ្នឹងគឺសាល់អីរបស់យើងហ្នឹងគឺប្រការមកក្រោះគឺយើងយកមកត្រប់ពេលដែលយើងអោនសយោតនេះសក់របស់យើងវែងអ្នកខ្លះសក់វែងអត់មានកាពិអត់មានអីទេអត់កាត់ឲ្យខ្លីសំរុំដល់ពេលអោនទៅសយោទៅនេះសក់នេះវាធ្លាក់មកមុនអញ្ចឹងការដែលទុកឲ្យវែងហើយនាំឲ្យតេរតាយពេលសម្បេះយ៉ាងពេលសយោតហើយសយោតពីលើហ្នឹងទៀតគឺវាមិនខូចសម្បេះយ៉ាងទេក៏ប៉ុន្តែចាត់ទុកជាប្រការមួយមកក្រោះដែលមិនល្អទេពីព្រោះរូបភាពនៃការទុកសក់វែងហើយមកសម្បេះយ៉ាងអត់មានពាក់កាពះពាក់អីដើម្បីកុំឲ្យសក់នឹងវារួញចូលទៅក្នុងឬក៏វារឹបចូលទៅក្នុងឲ្យវាសំរុំលក្ខណៈនៃការធ្វើអ្នកធ្វើអ៊ីបាដាណាអានឹងប្រការហ្នឹងគឺចូលមកក្រោះហើយមិនល្អទេដូចគ្នាដែរប្រការមកក្រោះទី12គឺសម្បេះយ៉ាងនៅពេលដែលចំណីអាហារមកដល់ឬក៏អ្នកសម្បេះយ៉ាងហ្នឹងគឺគាត់ទប់បាត់ជើងតូចបាត់ជើងធំមានន័យគាត់តម្រូវការទៅបន្ទប់ទឹកដើម្បីបាត់ជើងតូចបាត់ជើងប៉ុន្តែគាត់ប្រឹងទប់ហើយគាត់បន្តសម្បេះយ៉ាងចឹងក្នុងទម្រង់នៃការសម្បេះយ៉ាងរូបភាពលក្ខណៈប្រភេទនេះគឺជាប្រការមួយមកក្រោះពីព្រោះវាមានអារម្មណ៍ណាដែលត្រូវខុសឈក់គិតចំពោះអល់ឡោះជាម្ចាស់ទេព្រោះគិតតែទប់អាការបាត់ដៃបាត់ជើងនឹងកុំឲ្យវាចេញមកចឹងវាអត់មានការខុសឈក់នៅក្នុងពេលហ្នឹងទេណាដូចគ្នាដែរចំណីអាហារកាលណាអ៊ុលអ៊ុលម៉ាបានលើកឡើងដោយលក្ខខណ្ឌថាប្រសិនបើចំណីអាហារយកមកនៅមុខហើយ
ហើយអ្នកសម្បេះយ៉ាងបុគ្គលនោះគឺគាត់ឃ្លានគាត់ត្រូវការហូបហូបគាត់ត្រូវការផឹកគាត់មិនមានបំណងគាត់ត្រូវការហូបត្រូវការផឹកអញ្ចឹងបើសិនជាគាត់បន្តសម្បេះយ៉ាងឬក៏គាត់ចាប់ដើមសម្បេះយ៉ាងដោយមិនទាន់ហូបមិនទាន់ផឹកទេគាត់ហេវអញ្ចឹងក្នុងករណីនេះឬក៏ស្ថានភាពរបស់បុគ្គលនេះគឺល្អវាហូបតិចបន្តួចទៅដើម្បីឲ្យវានឹងពោះសិនហើយចាំទៅសម្បេះយ៉ាងនេះក៏យើងគួរគិតថាពេលវេលាសម្បេះយ៉ាងរបស់យើងមានផងប៉ុន្តែបើសិនជាពេលសម្បេះយ៉ាងរបស់យើងខ្លីយើងបើសិនជាយើងនៅបន្តហូបឬក៏យើងចាប់ដើមហូបអាចថាមិនទាន់សម្បេះយ៉ាងប្រចាំអាចទេយំអាចគេទៅផុតហើយអញ្ចឹងអានេះគឺក៏បីទៅសម្បេះយ៉ាងសិនដោយសារអីដោយសារលើកឡើងករណីនេះមិនមែនជាការចាំបាច់ទេជាការបើក្រោះប្រសិនបើគាត់សម្បេះយ៉ាងដោយចំណីអាហារនៅមុខហើយគាត់ស្ថានភាពរបស់គាត់ត្រូវការចំណីអាហារតែការគិតពីតើការសម្បេះយ៉ាងទាន់ប្រចាំអាចនោះអានោះសំខាន់ជាងសំខាន់ជាងនេះគឺជាការលើកឡើងរបស់អ៊ូឡាម៉ាដូចគ្នាដែរអ្នកដែលប្រឹងទប់បាត់ជើងតូចបាត់ជើងធំដែលយើងត្រូវការបន្ទប់ទឹកអញ្ចឹងក៏បីដែលយើងដោះស្រាយការងារនេះហើយចាំមកសម្បះយ៉ាងអញ្ចឹងអ្នកសម្បះយ៉ាងត្រូវដឹងខ្លួនឯងថាម៉ោងសម្បះយ៉ាងប៉ុន្មានបើយើងរងចាំសម្បះយ៉ាងនៅមិនសិតក៏យើងគិតថាចិត្តដល់ម៉ោងហើយតែយើងត្រូវការបន្ទប់ទឹកអត់យើងដោះស្រាយការនេះហើយកុំនៅប្រឹងសម្បះយ៉ាងទាំងអញ្ចឹងខូចទាំងសុខភាពព្រោះធម្មតាកាលណាយើងដើរផ្ទុយពីអ្វីដែលរ៉ាស៊ូលឡោះសាឡាមលោកនាំមកគឺប្រកាសជាប៉ះពាល់ទៅលើអ្វីមួយមិនខានទេដូចករណីនេះប្រសិនបើយើងនៅតំត្រំទប់នោមទប់ការបត់ជើងធំបត់ជើងតូចរហូតដល់សម្បេះយ៉ាងជាប់អាចប៉ះពាល់ដល់សុខភាពប្រសិនបើបន្តធ្វើដូច្នេះសុខភាពរបស់បុគ្គលនឹងគឺប៉ះពាល់ហើយព្រោះយើងដឹងហើយថាការទប់ទាំងពីរនេះគឺអត់បានទេអញ្ចឹងយើងទៅយើងទៅបត់ជើងបើចាំបាច់ណាយើងទៅបត់ជើងហើយមកវិញតន់ត្រឹមណាយើងសម្បេះយ៉ាងត្រឹមនោះហើយយើងបន្ថែមនៅអ្វីដែរដែលខ្វះខាតប្រការមកក្រោះទី3ទី13គឺការសម្លឹងមើលទៅលើរបស់អ្នកសម្បះយ៉ាងយើងឃើញថាស្ថានភាពរបស់បុគ្គលអ្នកសម្បះយ៉ាងដែលសុណាត់ឲ្យយើងសម្លឹងទៅចំកន្លែងសុយោតប៉ុន្តែអ្នកខ្លះអល់ឡោះអក្បរហើយឱបដៃហើយភ្នែកមើលទៅលើរ៉បបង្អួចមិស្ជិតរ៉បបង្អួចសូរ៉ាវមានប្រមាណទាំងហាល់មានប្រមាណអានេះមិនមែនជាទាំងមើលរបស់អ្នកសម្បះយ៉ាងទេកាលណាយើងសម្លឹងទៅយើងឃើញអញ្ចឹងអារម្មណ៍របស់យើងទៅនឹងហើយហើយអារម្មណ៍របស់យើងទៅនឹងអត់មានដឹងថាសម្បះយ៉ាងនឹងសម្បះយ៉ាងអ៊ីម៉ាំសូតអីដល់ណាខុសត្រូវយើងនៅជួយគាត់ដល់តាមរយៈនៃការគាត់ខុសឆ្គងលែងណាយើងអត់មានមានអារម្មណ៍របស់យើងអត់មានអត់នៅជាមួយខ្លួនហ្នឹងអ្នកខ្លះរហូតឲ្យម៉ាំរកខ្លួនភ្លេចសូត្រហ្វាទីហាអាហ្នឹងយើងសម្បេះយ៉ាងប្រយមអាមានគេទៅច្រើនចុះបើសម្បេះយ៉ាងម្នាក់ឯងហើយទង្វើរបៀបនេះកើតឡើងអត់ដឹងថាដល់កាត់ទីប្រមាណទេអ្នកខ្លះរហូតដល់ធ្លាប់លើករំលឹកប្រាប់ដល់ផ្ទាល់ខាងពេលលិនសម្បេះយ៉ាងម្ដងម្ដងមិនដឹងថា4ដឹង6ដល់កាត់ដឹង7ដឹង8ឯងនឹកឃើញប៉ុន្មានបើចាប់ទៅម្ដងមកទៅពួកអារម្មណ៍របស់គាត់ចឹងខុសពីអ្វីដែលអ៊ីស្លាមក៏ប្រាប់អ៊ីស្លាមឲ្យមើលចំកន្លែងសុយោតដើម្បីអារម្មណ៍របស់នឹងនឹងហើយបើកាន់តែទន្ទេញកូរ៉ានចាំអ្វីដែលយើងសូត្រយើងដឹងអត្តន័យចិត្តរបស់យើងកាន់តែមូលថែមទៀតអញ្ចឹងមានន័យថាកុំងាកឆ្វេងងាកស្ដាំនាំឲ្យខូចប៉ះឡារបស់យើងយើងមើលការងើបឡើងការងើបមើលទៅលើណាប៊ីយើងហាមណាប៊ីថាឡៃយ៉ាន់តហ៊ីយ៉ាន់អក្វាមុនយ៉ារ្វ៉ូនអបសារហុំអ៊ីលាសម៉ាអ៊ីហ្វីសសាឡាទីអោឡាយ៉ខ្ទីហ្វាន់អបសារហុំមានន័យថាក្រុមដែលងើបភ្នែករបស់វាឡើងមើលទៅលើនៅក្នុងសម្ភារយ៉ាងឲ្យវាបញ្ចប់ជាបន្តឬក៏គេនឹងឆក់យកភ្នែករបស់វាដោយសារវាមើលទៅលើអញ្ចឹងនេះគឺជាការព្រមានអញ្ចឹងការព្រមានរបស់រ៉ាស៊ូលឡោះសាឡាមគឺបុគ្គលដែលប្រព្រឹត្តគឺបាបកម្មហើយអញ្ចឹងបានអ៊ូឡាម៉ាមួយចំនួននិយាយថាអ្នកដែលងើបឡើងទៅលើភ្នែករបស់គាត់ទៅលើនាំឲ្យខូចសម្ភារយ៉ាងគឺដោយសារយងតាមហេតុនេះឯងតែក៏មានអ៊ូឡាម៉ាមួយចំនួនដែលជាពិសេសដូចក្នុងឯកសារនេះបង្ហាញប្រាប់ថាវាគ្រាន់តែជាប្រការមកក្រោះអញ្ចឹងប្រការមកក្រោះនេះ
កាលណាយើងនៅតែបន្តធ្វើវាអាចឈានដល់ប្រការមួយដែលមានបាបកម្មធំអញ្ចឹងអ្វីដែលសាសនាឥស្លាមហាមទោះបីតិចក្តីច្រើនក្តីកុំប្រមាលមើលងាយអសោះត្រូវតែប្រយ័ត្នហើយព្រោះអន្តិចនឹងហើយយូរទៅបោះជំហានទៅរកធំហើយប៉ះពាល់ដល់ប្រការធំតែម្ដងដែលយើងលំបាកក្នុងការដោះស្រាយអញ្ចឹងទាំងអស់នេះគឺជាប្រការមកក្រោះនៅក្នុងសម្ភារយ៉ាងដែលទៀមទីឲ្យយើងជាអ្នកដែលប្រតិបត្តិសម្ភារយ៉ាងនេះសូមបីតែប្រការមកក្រោះតិចតួក្តីត្រូវតែជៀសវាងត្រូវតែជៀសវាងដើម្បីកុំឲ្យបោះជំហានទៅរកធំ هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته